អគុណសម្រាប់ព័ត៌មានជាដំបូងដែលជម្រាបជូននៅពេលនេះគឺតកតូនតំណាងនាយករដ្ឋមន្ត្រីថៃអាដាមប្រយុទ្ធចន្ទ ojaនៅគណៈប្រតិភូបានអញ្ជើញមកដល់ទឹកដីកម្ពុជាឯកឧត្តមប្រយុទ្ធចន្ទ ojaនាយករដ្ឋមន្ត្រីថៃបានដឹកនាំគណៈប្រតិភូអញ្ជើញមកដល់ទឹកដីកម្ពុជាហើយនៅវេលាម៉ោងប្រមាណ 8:45 នាទីព្រឹកថ្ងៃទី7ខែកញ្ញាឆ្នាំ2017តបតាមការអញ្ជើញរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសកម្ពុជាបានឲ្យដឹងថាអំឡុងពេលមកបំពេញទស្សនកិច្ចនៅកម្ពុជាអាដាមប្រយុទ្ធចន្ទ ojaនឹងមានជំនួបពិភាក្សាទ្វេភាគីជាមួយនឹងសម្ដេចតេជោហ៊ុនសែនបន្ទាប់ពីនោះសម្ដេចតេជោហ៊ុនសែននិងអាដាមប្រយុទ្ធចន្ទ ojaនឹងអញ្ជើញធ្វើជាសហប្រធានក្នុងកិច្ចប្រជុំចង្អៀតគណៈរដ្ឋមន្ត្រីចម្រុះកម្ពុជាថៃលើកទី3ក្រោមមូលបតពង្រឹងភាពជាដៃគូដើម្បីសន្តិភាពនិងវិបលភាពកិច្ចប្រជុំចង្អៀតគណៈរដ្ឋមន្ត្រីចម្រុះកម្ពុជាថៃលើកទី3នេះនឹងផ្ដល់មគ្គុទ្ទេសក៍និងទិសដៅក្នុងការជំរុញបន្ថែមទៀតនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រសើរដែលនឹងផ្ដល់ប្រយោជន៍ថែមមួយកម្រិតទៀតដល់ប្រទេសទាំងពីរនៅចុងបញ្ចប់នៃកិច្ចប្រជុំចង្អៀតគណៈរដ្ឋមន្ត្រីចម្រុះកម្ពុជាថៃលើកទី3នេះសម្ដេចតេជោហ៊ុនសែននិងអាដាមប្រយុទ្ធចន្ទ ojaអញ្ជើញធ្វើជាអធិបតីក្នុងពិធីចុះហត្ថលេខាលើឯកសារសំខាន់ៗមួយចំនួនទៀតផងដែរសូមបញ្ជាក់ថាក្នុងអំឡុងពេលទស្សនកិច្ចនេះនាយករដ្ឋមន្ត្រីទាំងពីរនឹងអញ្ជើញសម្ពោធសួនមិត្តភាពកម្ពុជាថៃដែលស្ថិតនៅមុខស្ថានទូតអាមេរិកអាដាមប្រយុទ្ធចន្ទ ojaក៏នឹងជួបសម្ដែងការគួសមជាមួយនឹងសម្ដេចវិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្ដីទីនិងជាប្រធានប្រសិទ្ធិភាពផងដែរ